បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរបងប្អូនបានចែកចាយនៅតម្រុយឆ្នោតខ្លះឲ្យបងប្អូនបានលេងប្រចាំថ្ងៃទៀតហើយណាបងប្អូនបាទហើយនឹងប្រាប់ពីលទ្ធផលកាលពីម្សិលមិញបន្តិចណាបងប្អូនណាសម្រាប់ថ្ងៃទី28បាទថ្ងៃទី28ខែ2បាទហើយសម្រាប់ការធ្វើតម្រុយរបស់បងប្អូនបាទគឺមិនមែនជាបានត្រូវរាល់ថ្ងៃទេណាបងប្អូនមានថ្ងៃត្រូវមានថ្ងៃខុសអញ្ចឹងណាអញ្ចឹងបើសិនមានការខុសឆ្គងកន្លែងណាបាទសូមឲ្យបងប្អូនអធិស្ឋានផងបាទនឹងនឹងមើលតម្រុយឆ្នោតបងប្អូនបាទនឹងលទ្ធផលបាទសូមឲ្យបងប្អូនជួយចុច Subscribe ឲ្យបងប្អូនម្នាក់មួយផងដែរបាទបើសិនជាគាំទ្រនៅ Channel បងប្អូនបាទសូមជួយចុច Like ឲ្យបងប្អូនម្នាក់មួយផងបាទព្រោះថាមួយរយៈនេះគឺបងប្អូនអានេះជា Channel ថ្មីទេណាបងប្អូនព្រោះថាមួយរយៈមុនគឺបងប្អូនបានផុសតែ Channel ចាស់អញ្ចឹងទេបងប្អូនខ្លះក៏គាត់អត់បានដឹងបាទបងប្អូនខ្លះក៏គាត់បានដឹងបងប្អូនខ្លះក៏អត់បានដឹងបាទអញ្ចឹងទេបើសិនបងប្អូនគាត់បានដឹងគាត់អាចជួយ Subscribe បងប្អូនម្នាក់មួយផងណាបើសិនគាត់ដឹងថានេះជា Channel ថ្មីរបស់បងប្អូនបាទអញ្ចឹងទេយើងមើលលទ្ធផលកាលពីម្សិលមិញបន្តិចណាបងប្អូនបាទបងប្អូនកាលពីម្សិលមិញម៉ោង4:30 នាទីសម្រាប់ប៉ុស A បាទលេខ2ខ្ទង់គឺមាន63ណាបងប្អូនណាចេញ63បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន979បាទ979ណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់ណាបងប្អូនបាទជាសាយសម្រាប់លេខ2ខ្ទង់ប៉ុសក្រោមណាបងប្អូនបាទសម្រាប់ប៉ុស B គឺមាន48ប៉ុស C គឺ14បាទហើយសម្រាប់ប៉ុស D គឺ44ណាបងប្អូនបាទសម្រាប់លេខ3ខ្ទង់គឺមាន481បាទហើយសម្រាប់លេខប៉ុស C គឺ114ប៉ុស D គឺ811បាទសម្រាប់លេខ3ខ្ទង់ណាបងប្អូនណាបាទអញ្ចឹងជានេះជាលទ្ធផលកាលពីម៉ោង4:30 នាទីពេលថ្ងៃណាបងប្អូនបាទអញ្ចឹងទេម៉ោង4:30 នាទីហ្នឹងគឺបងប្អូនចូលលេខត្រង់មួយណាបងប្អូនណាគឺប៉ុស C បាទ14ណាបងប្អូនបាទចូលខ្ទង់14បាទ14ហើយនឹងចូលខ្ទង់10ណាបងប្អូនបាទអញ្ចឹងទេចូលបានខ្ទង់ផងលេខត្រង់បងប្អូនលេខពិសេសផងណាបងប្អូនបាទអញ្ចឹងទេយើងមើលលទ្ធផលកាលពីម៉ោង6:30 នាទីម្ដងទៀតណាបងប្អូនបាទបងប្អូនសម្រាប់ម៉ោង6:30 នាទីប៉ុស A គឺមាន4ប៉ុសណាបងប្អូនណាសម្រាប់លេខ2ខ្ទង់គឺមាន65 98 27 96បាទសម្រាប់លេខ2ខ្ទង់បាទសម្រាប់លេខ3ខ្ទង់ប៉ុស A គឺមាន3ប៉ុសបាទគឺមាន804 723និង789ណាបងប្អូន784បាទអញ្ចឹងជាលទ្ធផលលេខ3ខ្ទង់ណាបងប្អូនណាលេខ3ខ្ទង់បាទហើយសម្រាប់លេខ2ខ្ទង់ប៉ុសក្រោមណាប៉ុស B CD បាទប៉ុស B គឺមាន45ប៉ុស C គឺមាន82ប៉ុស D គឺមាន42បាទហើយចំណែកលេខ3ខ្ទង់គឺមានប៉ុស B គឺ459ប៉ុស C គឺ982ប៉ុស D គឺ598បាទបងប្អូនណានេះជាលទ្ធផលពេលម៉ោង6:30 នាទីដូចជាបងប្អូនបានប្រាប់បងប្អូនឲ្យបានដឹងខាងលើនេះណាបាទអញ្ចឹងទេលទ្ធផលកាលពីម្សិលមិញគឺវាចេញតាមនេះឯងណាបងប្អូនណាដែលក៏អត់ទាន់បានដឹងពីលទ្ធផលកាលពីម្សិលមិញក៏អាចតាមដាននៅវីដេអូបងប្អូនបានបាទគឺបងប្អូនបញ្ជាក់នៅលទ្ធផលលេខ2ខ្ទង់ផងនិងលេខ3ខ្ទង់ផងបាទចឹងទេយើងទៅមើលតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបន្តិចតើវាបានចូលលេខអីខ្លះណាបងប្អូនណាបាទអញ្ចឹងតោះយើងទៅមើលទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី28បាទម៉ោង4:30 នាទីតម្រុយដែលបងប្អូនឲ្យថ្ងៃទី28គឺវាមានចូលលេខត្រង់ណាបងប្អូនណាគឺលេខត្រង់នេះគឺលេខ14ណាបងប្អូនបាទគឺខ្ទង់14បាទលេខពិសេសដែលបងប្អូនឲ្យបាទអញ្ចឹងទេវាបានចូលលេខត្រង់មួយក្របហើយសម្រាប់លេខអូខ្ទង់ក៏ចូលដែរណាបងប្អូនណាខ្ទង់10នេះគឺបងប្អូនឲ្យអូខ្ទង់បាទខ្ទង់10បាទចូលខ្ទង់10មួយលេខណានិងលេខត្រង់មួយក្របបាទ
បងប្អូនណាគាត់បានយកទៅលេងគឺបានចូលបានលេខត្រង់នេះណាកាលពីម្សិលមិញបាទហើយសម្រាប់លេខ3ខ្ទង់ណាបងប្អូនសម្រាប់លេខ3ខ្ទង់គឺវាស៊ីបងប្អូនមួយលេខណាដូចបងប្អូនឲ្យ374បាទហើយបងប្អូនឲ្យយកទៅគុណលេខណាបាទ374បាទ374 874បាទតែវាចេញ804ណាបងប្អូនណាវាស៊ីបងប្អូនមួយលេខណាបោះអាននេះ804នេះបើសិនតែវាចេញ874គឺបានចូលណាបាទបាននេះស៊ីអូបងប្អូនមួយលេខបាទហើយសម្រាប់982នេះគឺស៊ីបងប្អូនមួយលេខដែរណាបាទគឺបងប្អូនឲ្យ092បាទបើសិនយកទៅគុណវាខុសបាទខុសមួយលេខដែរណាបងប្អូនណាគឺខុសឡើងនេះមួយលេខឡើងនេះគឺបាទបងប្អូនឲ្យ092វាចេញ982ណាបាទអញ្ចឹងទៅខុសមួយលេខណាបងប្អូនបាទមិនសមមិញគឺខុសមួយលេខទាំងអស់បាទអញ្ចឹងទេបាទបងប្អូនអធិស្ឋានផងណាព្រោះថាលេខ3ខ្ទង់គឺវាមិនងាយទេណាបងប្អូន3ខ្ទង់គឺមិនងាយបានចូលទេបានចូលត្រង់ទេអញ្ចឹងហើយបានបងប្អូនបញ្ជាក់ឲ្យបងប្អូនយកទៅលេងគុណណាបងប្អូនណាគុណលើគុណក្រោមណាបងប្អូនបាទអញ្ចឹងយើងទៅមើលតម្រុយដែលបងប្អូនធ្វើថ្ងៃទី29បន្តិចណាបងប្អូនបាទតោះយើងទៅមើលទាំងអស់គ្នាណាបងប្អូនបាទបងប្អូនសម្រាប់ថ្ងៃទី29គឺបងប្អូនមានតម្រុយឆ្នោតឲ្យបងប្អូនយកទៅលេងបាទកាយកំសាន្តប្រចាំថ្ងៃទៀតហើយណាបងប្អូនណាគឺតម្រុយនេះគឺបងប្អូនឲ្យជាប្រចាំថ្ងៃបាទសម្រាប់ម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីណាបងប្អូនបាទចឹងទៅបងប្អូនអាចតាមដានជាមួយនឹងបងប្អូនបន្តិចទៅណាបាទគឺបងប្អូនបញ្ជាក់មួយសម្រាប់ឲ្យបងប្អូនបានយល់បានដឹងណាបងប្អូនបាទចឹងទេសម្រាប់លេខ6ខ្ទង់នេះគឺមានបាទ08 65 82 9 គុត 93បាទនិង46ណាបងប្អូនណាបាទ46បាទចំពោះលេខ6បាទ6ក្របនេះគឺលេខត្រង់ណាបងប្អូនគឺបងប្អូនបញ្ជាក់មួយបាទសម្រាប់លេខពិសេសគឺបងប្អូនឲ្យ3ក្របដែរណាបងប្អូនគឺមាន8គុត82ណាបងប្អូនអធិស្ឋានមិញបាទអធិស្ឋានគឺអធិស្ឋានណាបងប្អូនណាអធិស្ឋានបាទមិញ08ណាបងប្អូនណា08 82 9គុតណាបងប្អូនបាទ9គុតបាទហើយសម្រាប់លេខពិសេសនេះគឺបងប្អូនអាចយកទៅលេងដូចកាលពីម្សិលមិញគឺបានចូលលេខពិសេសណាបងប្អូនបាទចូលខ្ទង់14ណាបងប្អូនណាបាទអញ្ចឹងបងប្អូនបញ្ជាក់បន្តិចណាសម្រាប់លេខពិសេសគឺបងប្អូនចង់ឲ្យបងប្អូនយកទៅគុណបាទគុណមួយលេខណាសម្រាប់លេខបាទ9គុតនេះណាបងប្អូនណាគឺចង់ឲ្យបងប្អូនយកទៅគុណបាទគុណលេខណាគុណលេខបាទចឹងទេគឺអាចយកតាមបងប្អូនបន្តិចទៅណាបងប្អូនហើយនឹងលេខបាទ65ណាបងប្អូនណាចង់ឲ្យបងប្អូនគុណមួយដែរណាបងប្អូនបាទសម្រាប់លេខ65គឺចង់ឲ្យបងប្អូនគុណមួយដែរបាទគុណលេខណាគុណលេខហើយសម្រាប់លេខអូខ្ទង់គឺមានបាទថ្ងៃនេះគឺបងប្អូនឆ្លាញ់ខ្ទង់0ណាគឺវាធ្លាក់មកភាគរយល្អបាទបងប្អូនអាចអូ0ណាបងប្អូនហើយនឹងអូ8ណាបងប្អូនណាអូ0និងអូ8បាទហើយសម្រាប់លេខពិសេសបាទគឺដោយបងប្អូននិយាយអញ្ចឹងណាលេខពិសេសគឺអាចនឹងមានចូលណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនអាចយកទៅគុណឬក៏យកទៅត្រង់ត្រឡប់អាចបានណាបងប្អូនណាបាទហើយសម្រាប់លេខ3ខ្ទង់គឺមាន2ក្របណាបងប្អូនសម្រាប់លេខ3ខ្ទង់គឺមាន9 08 9 908 615ណាបងប្អូនណាលេខ3ខ្ទង់គឺមាន2ក្របដែលបងប្អូនឲ្យបាទមិនសូវមិញទេខុសតែមួយលេខទេណាបងប្អូនណាគឺខុសមួយលេខស៊ីបងប្អូនតែមួយលេខទេបាទសម្រាប់លេខ3ខ្ទង់បាទហើយបងប្អូនអាចយកទៅគុណលេខបានណាសម្រាប់លេខ3ខ្ទង់នេះគុណលេខបូកប៉ុសណាបងប្អូនហើយសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងក្នុងព័ត៌មានក្នុងតម្រូវឆ្នោតបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទពីខ្សែនេះឬក៏តាម link បងប្អូនដាក់ Facebook ខាងក្រោមណា link ខាងក្រោមបងប្អូនអាចចូលទៅមើលបានណាបងប្អូនណាចូលទៅ add friend បានបាទចឹងទេការធ្វើតម្រុយឆ្នោតរបស់បងប្អូនថ្ងៃទី29នេះគឺមានប៉ុណ្ណឹងឯងបាទចឹងទេជូនពរឲ្យបងប្អូនហេងសម្រាប់ថ្ងៃទី29នេះបាទ
បាទចឹងទេបងមានតែប៉ុណ្នេះឯងណាបងប្អូនបាទចឹងទេបងប្អូនសូមជម្រាបលាសិនណាបងប្អូនណាបាទជួបគ្នាស្អែកម្សិលទៀតណា